ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាស់គណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាសេងមង្គលនិយាយពាក្យប៉ុន្មានម៉ាត់នេះទៅកាន់ហិនចាន់និរ័ត្នធ្វើឲ្យមហាជនរឹងខ្លួនអស់តែម្ដងចាសជាការប៉ុណ្ណាដោយដែលប្រិយមិត្តបានជ្រាបរួចមកហើយ ពីភាពស្និទ្ធស្នាលគ្នាខ្លាំងរវាងលោកសេងមង្គលនិងកញ្ញាហិនចាន់និរ័ត្នរហូតមហាជនជាច្រើនបានចាប់គូឲ្យអ្នកទាំងពីរស្រឡាញ់គ្នាមែនទែនទៀតផងប៉ុន្តែនៅមិនទាន់មានការបញ្ជាក់ឲ្យកាន់តែច្បាស់ពីសម័យខ្លួនគេឡើយថាជាអ្វីឲ្យប្រកាសជាមួយគ្នា ជាស្ដែងផងដែរនោះកាលពីពេលថ្មីថ្មីនេះស្រាប់តែលោកសេងមង្គលបាននិយាយពាក្យប៉ុន្មានម៉ាត់ទៅកាន់ហិនចាន់និរ័ត្នដែលមានសត្វតែពាក្យស្រឡាញ់ស្រឡាញ់ពេញពេញមាត់តែម្ដងរហូតមហាជនឃើញហើយឡើងជាតិស្គាល់អៀនចំនួនតែម្ដងរហូតមានសារចែករំលែកបន្តជាច្រើនពីសំណាក់មហាជនអ្នកគ្រប់គ្រង ចាសហើយអត្តបទព័ត៌មានដែលខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា